សួស្តីបងប្អូនអ្នកមាននេះខ្ញុំមានទូរស័ព្ទចំនួន5គ្រឿងហើយខ្ញុំនឹងបង្ហាញទៅបងប្អូនទាំងអស់គ្នាអ្វីដែលខ្ញុំចង់បង្ហាញនៅថ្ងៃនេះគឺខ្ញុំធ្វើការតេស្តសមត្ថភាពទូរស័ព្ទទាំង5គ្រឿងនេះទៅលើកាមេរ៉ារបស់វាហើយចង់ដឹងថាតើទាំងថ្មីទាំងចាស់ទាំងអស់នេះវានៅសមត្ថភាពមិនដែរដូចជាទូរស័ព្ទនេះគឺ iPhone 5S ផលិតនៅឆ្នាំ2013ទំហំកាមេរ៉ាក្រោយរបស់វាគឺ8 megapixel ចំណែកឯមួយគ្រឿងនេះបាទមួយគ្រឿងនេះគឺ7 Plus ផលិតនៅឆ្នាំ2016ហើយកាមេរ៉ាក្រោយរបស់វាមាន2គ្រាប់ទំហំ12 megapixel ដូចគ្នាកាមេរ៉ាមួយជា wide lens មួយទៀតជា telephoto បាទបន្តមកទៀតគឺ Galaxy Note 9ផលិតនៅឆ្នាំ2018កាមេរ៉ាខាងក្រោយរបស់វា2មេហ្គា12មេហ្គាពិសែលដូចគ្នាមួយទៀត iPhone 11វាមានកាមេរ៉ាក្រោយ2គ្រាប់ទំហំ12មេហ្គាពិសែលដូចគ្នាផលិតនៅឆ្នាំ2019ហើយម្ដងទៀតគឺ iPhone 12វាមានកាមេរ៉ា2គ្រាប់ដូចគ្នាទំហំ12មេហ្គាពិសែលដូចគ្នាផលិតនៅឆ្នាំ2020ទូរស័ព្ទទាំង5គ្រឿងនេះអវ័យមួយនេះវាតូចជាងគេទំហំកាមេរ៉ា8 megapixel ហើយចំណែកឯ4គ្រឿងនេះវា12 megapixel ដូចគ្នាប៉ុន្តែអវ័យដែលខុសគ្នាគឺខុសតែ aperture របស់វាទេអញ្ចឹងឥឡូវយើងទៅមើលពីសមត្ថភាពកាមេរ៉ារបស់វាទាំង5គ្រឿងទាំងអស់គ្នា